្នាក់គាត់បានស្រវឹងស្រាបាទដែលជាហៅភាសាសម្ញថាសម្បងជ្រុលធ្លាក់ភ្នែកចឹងណាគឺបានបើករជនឈប់កណ្ដាលផ្លូវក៏ត្រូវចោលលួចរបស់របរមានតម្លៃអស់បរិយាម្នាក់ដែលសារតែស្រវឹងស្រាជុកជួមគឺបានបើករជនព្រុសបានមកឈប់ដេកនៅកណ្ដាលផ្លូវហើយក៏ត្រូវបានជន់ឆក់អាកាសមានគ្នា4ទៅ5នាក់ជិះម៉ូតូពីរគ្រឿងមកធ្វើការបើកទ្វាររជនយកទ្រព្យសម្បត្តិនិងវត្ថុមានតម្លៃអស់មួយចំនួនករណីនេះគឺបើកាលឡើងកាលពីវេលាម៉ោង1និង50នាទីរំលងអាធ្រាត្របាទឈានចូលថ្ងៃទី5បាទតុលា2015នេះនៅចំណុចមុខមហោស្រពចិនឡាបាទតាមបណ្ដោយផ្លូវម៉ៅសិនតុងស្ថិតនៅក្នុងសង្កាត់ផ្សារដាំកោខណ្ឌទូកោបាទតាមប្រភពពីស្ត្រីម្នាក់ដែលជាអ្នកលក់គុយទាវបាទចិត្តកន្លែងកាត់ហែកនឹងឃើញហេតុការណ៍ខាងលើនេះបានប្រាប់ថាគាត់បានឃើញបរិមម្នាក់បានបើករជនមួយគ្រឿងម៉ាក់ប្រូស្ពតសពាក់ស្លាកលេខភ្នំពេញ 2RF0385 ជីតាបណ្ដោយផ្លូវម៉ាស៊ីនតុងក្នុងទិសដៅពីការតលិចទាំងស្ថានភាពស្រវឹងស្រាជោគជន់រួចក៏រេពេញផ្លូវគណៈមកដល់កាត់ហែកដោយតំណងជាទៅមុខមិនរួចក៏បានឈប់រជនដើម្បីដេកភ្លាមនោះស្រាប់តែមានជនឆ្លងឱកាសមួយក្រុមមានគ្នា4ទៅ5នាក់ជិះម៉ូតូពីរគ្រឿងបានឈប់ក្បែរហើយក៏បាននាំគ្នាបើកទ្វាររជនយកទ្រព្យសម្បត្តិមានដូចជាកាបូបលុយទូរស័ព្ទនិងវត្ថុមានតម្លៃមួយចំនួនទៀតគ្រាដែលជនរងគ្រោះស្រវឹងស្រាខ្លាំងពេកមិនដឹងខ្លួនស្ត្រីរូបនោះបានបន្តទៀតថាភ្លាមភ្លាមនោះគាត់ក៏បានហៅអ្នកលក់ចិត្តខាងឲ្យមកជួយតែបានស្រែកហើយបានស្រែកទើបក្រុមចៅនោះនាំគ្នាជិះទៅបាត់ហើយគាត់ក៏បានតាក់ទងទៅសមាជិកមូលដ្ឋានប៉ុន្តែមិនឃើញមានសមាជិកណាចុះមកអន្តរាគមន៍នោះទេមួយសន្ទុះធំក្រោយមកបរិសខាងលើតំណងជាស្វាងស្រវឹងបន្តិចហើយក៏បានបើករជនចេញទៅបាត់តែម្ដងបាទនេះគឺជាព័ត៌មានមួយដែលអាចនិយាយថាគាត់ស្រវឹងគាត់គិតថាគាត់ស្រវឹងហើយអញ្ចឹងគាត់ទៅមុខលេងរួចគាត់ក៏ឈប់រជនតែមិនបើកបោទៀតទេវាជាការសម្រេចចិត្តមួយល្អបាទសម្រាប់គាត់យើងដឹងណានេះចង់និយាយថាយើងអាចគ្រប់គ្រងស្រាយើងអាចគ្រប់គ្រងស្រាយើងមិនឲ្យស្រាគ្រប់គ្រងជាងទេក៏ប៉ុន្តែសោកស្ដាយដែរដែលគាត់បានធ្វើប្រហែសតិចតែគាត់មិនបានលុកសោឲ្យត្រឹមត្រូវណាឬក៏គាត់លុកឲ្យចោលទាំងនោះវាមានជំនាញវាមិនដឹងដែរហើយបានបាត់បង់នៅទ្រព្យសម្បត្តិមួយចំនួនបាទទ្រព្យសម្បត្តិមួយចំនួនហើយយើងឃើញថាអញ្ញាណាក៏ដែរក៏សូមទៅសារដល់ស្រីម្នាក់ស្រីម្នាក់ដែលគាត់លក់គុយទាវកន្លែងនោះគាត់ក៏បានឃើញហើយគាត់ក៏ស្រែកឲ្យគេជួយប៉ុន្តែសោកស្ដាយគឺបានយករបស់របរទៅហើយចា៎បាទអញ្ចឹងទេចា៎នេះគឺជាមេរៀនមួយសម្រាប់ថ្ងៃក្រោយគាត់មានការប្រុងប្រយ័ត្នបន្ថែមទៀតថាគាត់ឥឡូវហ្នឹងគាត់កំពុងតែថាព្យាយាមធ្វើឲ្យល្អបំផុតគឺគាត់បានឈប់ឡានគាត់មិនបើកបោទេព្រោះថាគាត់ស្រវឹងជោគហើយចាហើយប៉ុន្តែបើសិនជាថ្ងៃក្រោយទៀតសង្ឃឹមថាគាត់អាចប្រយ័ត្នខ្ពស់ជាងនេះទៀតចាបាទគាត់ញ៉ាំច្រើនពេកចាគាត់ញ៉ាំច្រើនពេកដល់ថ្នាក់ឲ្យធ្លាក់ភ្នែកមើលតន់ខ្លួនអស់ហើយចាបាទអរគុណ